ស៊ីអញ្ចាទៅពីរមីនាក់បានហើយបិចហើយបើគេបើគេស្រឡាញ់អូនដល់កាន់ជឿជ្រោះហ៎ហេបានអញ្ចេះហើយឈឺអញ្ចេះមែនណាឈឺមែនណាផ្ញើជូនភរិយាអញទាំងអស់ម៉ានណាតាំងពីសក់វែងតាំងពីមិនដងោលមានដងោលទេមិនដងោលស្រីពើកំពូលដូចបងអើយរូបអូនញហើយដែលបងប្រាថ្នាកាន់ដៃអូនចូលរងកាថៃរៀងសាគ្នាមួយជីវិតស្រលាញ់អូនស្រលាញ់អូនដល់កាន់ឈើច្រត់ទួងកំសត់ទួងជួចចត់ក៏សុខចិត្តអើយតែមានពើនៅហេតុនិតគេកិនកាយាអាររៀងសូមសន្យាថាធ្វើឲ្យអូនសាច់រាជាងយំអាបាត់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 នេះឃ្លៀនណាឃ្លៀនអីគេអីគេអីស្វងចង់នេះហ៎ទៅវត្តភ្នំចង់ទៅទៅមានលេខទូរស័ព្ទនេះមានលេខមានលេខអេលេខទេនេះមកឃើញរូបនេះនឹកសុកណាអូនខែនេះសូវឡើងឃ្យូពេញសែងអុយចូលមកបាញ់មកអត់ឈាមឯនេះថ្ងៃមួយវល់ទៅប៉ុណ្្នឹងឡូមកយកប្រមាណហ៎ថៃគេអីគេអត់ដឹងផងហ្នឹងណាមកគេខលមកវាអត់ដឹងគេច្រឡំលេខហ្នឹងអីគេបែរឯងថៃហ្នឹងអត់មានថៃទេបងគេច្រឡំលេខច្រឡំលេខអីមកយកប្រមាណគេយ៉ាងមិនដឹងគេតែវាច្រឡំនិយាយច្រឡំអីហ្នឹងហ៎ចូលជិះបែរឯងក៏បាត់លឿនម៉េចបាត់បាត់ជួយស្រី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 ហ្នឹងបាត់ដាច់សេវាដាច់សេវាចុចតែម្ដងទៀតណ៎វាទេមកទៀតលើកលើកលើកអឡូអឡូមានការអីគាត់នឹងអ្នករោស៊ីនេះហ្នឹងមែនចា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 អ្នករោស៊ីនឹងហើយនឹងអើយស្អាតអត់ទេស្អាតទេស្អាតទេស្អាតស្អាតខ្លាំងស្អាតខ្លាំងសអហើយសអហើយសអហើយសអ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 ហើយសអខ្លាំងអូយហើយនេះហ៎ទំហំទាំង3ទំហំទំហំទាំង3មកបានសាមសិបម៉ែត្រ4ជ្រុងសាមសិបម៉ែត្រ4ជ្រុងធំអីគេសាមសិបម៉ែត្រ4ជ្រុងទំហំផ្ទះទំហំផ្ទះខ្ញុំចូលតាមត្រង់មកមកយប់ប្រហែលមកយប់500 500យេ
500ហើយណាអូហើយវិញលុយតថ្លៃឥឡូវឲ្យ 30,000 ទៅបើនិយាយច្រើនអូខេអូខេអូខេ 30,000 ក៏បានដែរអញថៃអញថៃ 30,000 គ្នា 3 នាក់ឥឡូវវាយកវាសអត់លុយដែរទៅវាហើយទៅវាសបកទៅវាគេគឺយកបានវាចង់ដែរសុំ3នាក់បានតែអីអូខេហ្នឹងហើយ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 មកម៉ាអ្នកក៏បានដែរអត់អីណាឲ្យតែចង់មកម៉ាអ្នកក៏បានដែរមកមកមកតែខ្ញុំហ្មងមកតែសារខ្ញុំពិបាកទៅទេសនាអញ្ចឹងមកតែខ្ញុំមកណាខ្ញុំប្រាប់ទីតាំងឲ្យមកអូខេតើអត់ហ្នឹងហើយមកមកមកប្រហែលអ្នកក៏បានដែរមកលឿនបន្តិចមកណាមកឯងប៉ុណ្ណឹង 30,000 យើងហិចណាក៏ $5,000 ដែរហាហិចគេអើអូនមកនេះណាតែណាតែណាចុំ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 អាទៀះតសធំធំ4ហ្នឹងមិនមែនទៀះវេលាធំហ្នឹងមិនមែនតបលឃ្យូហ្នឹងមិនហ្នឹងហើយចូលមកហ៎ចុំហ្នឹងហើយមានប៉ុណ្ណឹងលក់ខ្លួនណាវ៉ាទៀះធំមកអូណាវ៉ាចុំចុំទៅមកទៅទៅពួកអាយជាប្រាគេបានហ៊ានខលមកប្រពន្ធអញមកយក 30,000 ខ្ញុំរកស្រីតើឲ្យពុនមកអញមួយណាចុះអញស្រីតាឯងនៅហ្នឹងឯងតែកណ្ណាប៉ណៃធូថ្លៃដែរ3 នាក់ 30,000 ឆ្លើមធំឯងហ៊ានតមកឲ្យប្រពេះកោតតែចូលមកអត់មានអាញើតទ្វាលបងផ្ទះឯងតែឲ្យខ្ញុំចូលទៅអត់មានដេកសម័យគិតថាផ្ទះគេប៉ុណ្ណាណៃគេលក់ខ្លួនឯងហ៎ងាដឹងតែប៉ុណ្ណាប៉ុណ្ណីគេរកស៊ីអានឹងស្រុលគេមកគេខ្ញុំមកនិយាយតមកទៀតចូលប៉ោះទាំង3នាក់ហ្នឹងឥឡូវធ្វើចេះយកវាទៅដាក់គុកគុកអីបងខ្ញុំបូអាវហ្នឹងអាវពួកឯងមែនអើចាំមកញ៉ាំឯងមកគាត់អត់ណោយទៀនសុំមកពួកឯង3នាក់30,000ហើយបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចពើកម្លាំងបានបាកាលើសពីភេសជ្ជៈពើកម្លាំង